គមន៍ពលរដ្ឋក្នុងឃុំត្បូងដំរីលើគ្នាតវ៉ាចោតអាជ្ញាធររឿងខុបខិតបាក់ដៃឲ្យឈ្មោះការយកអីដីលួចអាចដីលួចសហគមន៍ប្រជាពលរដ្ឋស្ថិតក្នុងភូមិកំពង់ចំឡងឃុំត្បូងដំរីស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលកាលពីចុងសប្ដាហ៍កន្លងទៅនេះបានលើគ្នាតវ៉ាដោយចោតអាជ្ញាធរភូមិឃុំរបស់ខ្លួនថាបានខុបខិតគ្នាជាមួយនឹងឈ្មោះការយកអាចដីរបស់សហគមន៍លួចក្រមប្រជាពលរដ្ឋដែលមានប្រមាណ10គ្រួសារនោះបានលើកឡើងថាអាជ្ញាធរភូមិឃុំបានខុបខិតគ្នាអនុញ្ញាតឲ្យឈ្មោះការយកផ្ទៃដីរួមរបស់សហគមន៍លួចក្រោមនេះធ្វើអាងស្តុកទឹកប៉ុន្តែការជីកកាន់តែមានសភាពធំនិងជ្រៅទៅរួមទាំងមានការកាប់បំផ្លាញដើមរាំងដែលមានអាយុកាលយូរឆ្នាំប្រមាណ10ដើមទៀតផងតាមប្រភពថាក្នុងដើមរាំងមួយដើមគេអាចលក់បានតម្លៃទាបបំផុតពី300ទៅ500ដុល្លារផងដែរតាក់ទងទៅនឹងករណីនេះលោកវណ្ណឿនម្ចាស់អាជីវកម្មរថយន្តដឹកដីបានឲ្យដឹងថាលោកជីកតាមតែសំណើរបស់ប្រជាពលរដ្ឋតែប៉ុណ្ណោះដោយគ្មានលិខិតស្នាមទេហើយយកទៅលក់ជាលក្ខណៈឯកជនក្នុងមួយឡានតម្លៃ10ដុល្លារចំណែកលោកសនសឿនមេឃុំត្បូងដំរីបាននិយាយថានៅឃុំរបស់លោកគ្រប់ការងារទាំងអស់មិនបាច់ចេញជាលិខិតស្នាមអ្វីទេនេះជាប្រពៃណីឃុំរបស់លោកទៅហើយបាទនេះគឺជាករណីចាប់ប្រកាន់របស់ប្រជាពលរដ្ឋបាននៅឯស្រុកខ្សាច់កណ្ដាលបាទខេត្តកណ្ដាលដែលថាមានឈ្មោះបានកាយបាជីកអាចដីយកទៅលក់ហើយគេដឹងថាដីនោះគឺជាដីសហគមន៍ដីសហគមន៍អញ្ចឹងទេពួកគាត់មានការព្រួយបារម្ភអញ្ចឹងពោះករណីជីកនេះហើយក៏កាលណាបាជីកក៏មានការគេហៅថាកាប់បំផ្លាញបាត់ដើមឈើអីមួយចំនួនហើយប្រជាពលរដ្ឋដឹងពីតម្លៃនៃដើមឈើដែលត្រូវបានគេកាប់នោះទៀតសោតហើយសម្រាប់អ្នកដែលជីកនោះគឺគាត់បញ្ជាក់ហើយគាត់ជីកក្រោមលេះគេថាធ្វើអីអាងស្តុកទឹកចា៎បាទអញ្ចឹងយើងចាំមើលរឿងនេះជាបន្តទៀតតើមានអ្វីកើតឡើងជាបន្តទៀត